សូមគោរពនិងជម្រាបសួរបងប្អូនទាំងអស់គ្នាសួស្តីបងប្អូនទាំងអស់គ្នាជាទីគោរពជាទីរាប់អានអស់គ្នាហើយអរណាស់ឆ្ងល់ឡាមួយនេះចេញមកដល់ក្រាបនឹងស្មៅតែម្ដងនេះចេញចេញមកប្រាប់ពីគ្នាទៅទៀតនេះទាំងអស់គ្នាដែលដឹងតែនេះជីរងថ្ងៃអត់ឃើញសោះនេះអាម៉ូតូនេះមហាកំពូលជីកន្លាច់អាម៉ូតូហ្នឹងជាមួយខ្ញុំជីឲ្យមើលថ្ងៃនេះខ្ញុំប្រាប់ប្របៀបជីម៉ូតូនេះអានឹងជីម៉ូតូនេះវាឲ្យវានឹងហើយនេះដល់នេះគិតថាអាមួយនេះសង្ស័យមកទីរើណែណែជាវាកន្លាច់នេះខ្ញុំជីកន្លាច់ហ្នឹងគឺយើងបើកមកឲ្យតែយើងគឺវាមិនខុសវាលើកលើកមុនទេដូចតែលើកមុននេះតោះបាញ់អាកងមុខក៏មិនបាញ់កងមុខអូខេធ្លាយចាំមើលអានេះតែនឹងនេះនេះពេលកប់ត្រីនេះអានេះនឹងនឹងអាចជីបានឆ្ងាយអូខេជីរោលចំណាយអត់ទៅទេជីជ្រែអស់អស់ទៅស្រួលនេះអត់ចេះនេះចេះតែមកអត់ចេះទេអូ my god កាប់ស្រីជីអស់សារណាបាញ់បាញ់បាញ់អត់ខន់ជីបានតាមប្លោះលើចំក្ដុំឆែបជីហើយទៀតអត់កើតទេលោកនេះទៅទេអើយមើលមកអូ my god ត្រេកបានតាមចិត្តនេះទេចឹងអឺវីដេអូនេះមានតែប៉ុណ្្នឹងឯងអរនេះចុះសិនចុះសិនពូនទៅគឺនេះអស់នេះពេញចិត្តហើយក៏ complete ជួយជីក like subscribe channel នេះម្នាក់មួយផងណាអូខេចុងក្រោយចុងក្រោយក៏សូមជម្រាបលាបងប្អូនហើយចុំជីវិញលាបាយបាយជួយវីដេអូក្រោយទៀត